មានធម៌ទេវសនាដូចជារូបយមក្តីណាតែចង់ដឹងអំពីគុណស្រីឪពុកគុណម្តាយតែម្នាក់ម្នាក់មិនដឹងស្វ័យរកតែព្រះមិនដឹងទីព្រះនៅណាអ្នកថ្វាយបង្គំអ្នកដតីស្និទ្ធណាស់ថ្វាយបង្គំបានតែតែព្រះយើងគុណឪពុកគុណម្តាយយើងថ្វាយគុំបានទីអៀនស្គាល់ព្រះស្គាល់ម្តាយស្គាល់ឪពុកស្គាល់មេត្តាបិតាទីមួយដែលនៅក្នុងផ្ទះធ្វើអ្វីមួយណាប្រកាសជាបានសម្រេចដូចចិត្តបំណងប្រាថ្នាជួបលោកពុកដោយរបៀបណា
Hmm.